Chân ban trâm tay xâm lăng xâm lạc Taiwan tay bằng nấu. Đâm nạ cá trong cỏi ní, nơi chung phục một rô xí chlên biên ôi kèn. Gansberg, ngồi chanh, còn rất bị phúc lô. Gansberg, a real German premium beer. Chân chìa bà tết đò thông bằng phót nơ á xí. Bà tết đò thông ní, bàn bằng hãng, anô tà rạp hiếp, cư chân lệp Taiwan mật vĩnh, cư chiêng pi tu sụp vót mật hời. Kê chạm bàn thá, nâng bê bà tết ní, khai chìa bà tết sẽ tật cách lộng đạp tì pí, bì phục lô. Nâng chìa bà tết đò miên xa kà đà nụ bốl, phânai con tóp tì bấy nây bì phục lô. Bà tết ní, tay tay đầm láng, cầm láng con tóp rà bạc luôn. Cùng rìm có Taiwan, krom hạt phòl mũi, đài krom bài cắn, chặt tục Taiwan, chìa khát mũi rà bạc chân. Chân à an đôi ní, đòi dương tám đầm nọ sài lê, mập hai bàm pí, hà sạp rà bấy rà bạc ăn cá, xa hạ bà កុម្មុយនីសចិននៅឆ្នាំ1960ដូចនេះហើយចិនគិតថាខ្លួនគេចង់វាយកតៃវ៉ាន់នៅពេលណាក៏បានដែរព្រោះមិនខុសច្បាប់នោះទេតែយ៉ាងហោចណាស់គេដឹងថាចិនខកខានយ៉ាងតិចប្រាំលើកហើយដែលឡោមព័ទ្ធកោះតៃវ៉ាន់តែទីបំផុតចិនបានត្រឹមតែលើកកងទ័ពទ្រង់ទ្រាយធំមានទាំងនាវាចម្បាំងរាប់សិបគ្រឿងយន្តហោះចម្បាំងរាប់សិបគ្រឿងហោះគម្រាមកំហែងតៃវ៉ាន់ដែលជាដែនកោះមួយមានប្រជាជនម្ភៃបីលាននាក់កង តបជាង30ម៉ឺននាក់បើធៀបនឹងចិនមានកងតបជាង2លាននាក់នឹងប្រជាជនជាង1400លាននាក់ហេតុអ្វីបានជាចិនពិបាកលេបតៃវ៉ាន់ដូចនេះហើយចំពេលឱកាសល្អដែលអាមេរិកក្នុងបង្អែករបស់តៃវ៉ាន់កំពុងជាប់ដៃជួយអ៊ុយក្រែនក្នុងការធ្វើសង្គ្រាមការពារដែនដីរបស់ខ្លួនពីសំណាក់ការឈ្លានពានរបស់រុស្ស៊ីឆ្លើយតបនឹងសំណួរនេះយ៉ាងហោចណាស់គេអាចរកឃើញកត្តាជាច្រើនដែលចិនពិបាកលើកតបលុកលុយក៏តៃវ៉ាន់ទីមួយចិនគិតថាបើរុស្ស៊ី ធ្វើសង្គ្រាមលុកលុយអ៊ុយក្រែនមិនឈ្នះទៅហើយនោះម្ល៉េះកាន់តែពិបាកសម្រាប់ចិនលើកតបលុកលុយកោះតៃវ៉ាន់ព្រោះត្រូវឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ដែលមានចម្ងាយជិត200គីឡូម៉ែត្រហើយបើធៀបនឹងអ៊ុយក្រែនរុស្ស៊ីមានព្រំប្រទល់ជាប់គ្នានៅតែរុស្ស៊ីធ្វើសង្គ្រាមមិនឈ្នះអ៊ុយក្រែន កត្តាមួយទៀតដែលចិនបានសម្លឹងមើលរុស្ស៊ីដោយអសង្ឃឹមនេះគឺដោយសារតែអ៊ុយក្រែនមានសមត្ថភាពការពារខ្លួនឯងបានជាមួយនឹងជំនួយសពាវុធពីប្រចាំប្រទេសជាពិសេសគឺសហរដ្ឋអាមេរិកជំនួយរបស់ពួកប្រចាំប្រទេសសុទ្ធតែអាវុធទំនើបៗដូចជាមីស៊ីលរថក្រោះរថយន្តដែកកំភ្លើងធំដែលធ្វើឲ្យអ៊ុយក្រែនមានលទ្ធភាពពង្រីកកម្លាំងទ័ពរបស់ខ្លួនទប់ទល់បានជាមួយនឹងមហាអំណាចរុស្ស៊ីមកដល់ពេលនេះកត្តាមួយទៀតចិនសម្លឹង
លនេះហើយដែលទីក្រុងប៉េកាំងគិតថាបើខ្លួនលុកលុយតៃវ៉ាន់គឺគ្រោះថ្នាក់ដោយរុស្ស៊ីសប្តាហ៍ថ្ងៃនេះដូចនេះហើយបានជាចិនចូលខ្លួនសម្របសម្រួលឲ្យរុស្ស៊ីនិងអ៊ុយក្រែនទៅរកតុចរចាប្រយោជន៍គឺចិនមិនចង់ឲ្យរុស្ស៊ីផងខ្លួនកាន់តែជ្រៅពេកក្នុងសង្គ្រាមនោះទេហើយក៏មិនចង់ឃើញរុស្ស៊ីបាត់បង់អំណាចនិងឥទ្ធិពលជាប្រទេសមហាអំណាចនោះទេក្រុងប៉េកាំងតំណាងគិតថាបើលើកទ័ពលុកលុយតៃវ៉ាន់គឺមិនត្រឹមតែតៃវ៉ាន់ធ្វើសង្គ្រាមជាមួយចិននោះទេគឺច្បាស់ណាស់អាមេរិកនឹងលើកទ័ពអន្តរាគមន៍ជួយតៃវ៉ាន់ព្រោះតៃវ៉ាន់និងសហរដ្ឋអាមេរិកមានកិច្ចព្រមព្រៀងយោធាជាមួយគ្នាទៅហើយនោះប្រធានាធិបតីអាមេរិកលោកចូបៃដិនបានប្រមានសមាភិកីចិនស៊ីជីងពីងជាច្រើនដងហើយថាកុំឈ្លានពានតៃវ៉ាន់ឲ្យសោះព្រោះតៃវ៉ាន់ជារដ្ឋអធិបតេយ្យប្រជាធិបតេយ្យដែលអាមេរិកត្រូវការពារដែនកោះមួយនេះម្យ៉ាងទៀតចិនគិតច្បាស់ណាស់ថាតៃវ៉ាន់មានអនុភាពសព្វាវុធទំនើបលើសលប់ណាស់ទៅហើយហើយសុទ្ធសឹងជាអាវុធរបស់សហរដ្ឋអាមេរិកអាវុធទាំងនោះមានរហូតដល់មីស៊ីលផ្លោងអន្តរទ្វីបដែលអាចបាញ់ដល់ទីក្រុងប៉េកាំងទៀតផងក្រៅពីនេះយន្តហោះចម្បាំង F-16 ក៏តៃវ៉ាន់មានផងដែរហើយមានរហូតដល់ទៅជាង200គ្រឿងឯណោះអាវុធផ្សេងៗទៀតមានដូចជាមីស៊ីលបាញ់កំទេចនាវាចម្បាំងមីស៊ីលបាញ់ទម្លាក់យន្តហោះនិងកំភ្លើងធំរថក្រោះជាដើមសុទ្ធតែជារបស់សហរដ្ឋអាមេរិកអ្វីដែលចិនពិបាកលេបតៃវ៉ាន់គឺចិនគិតថាបើធ្វើសង្គ្រាមបើជ្រុលជាចាញ់តៃវ៉ាន់ដោយសារតែអាមេរិកអន្តរាគមគឺចិនខ្លួនគេផ្ទាល់បាត់បង់អំណាចទ័ពនិងអំណាចសេដ្ឋកិច្ចការពិតចិនចង់ឃើញរុស្ស៊ីឈ្នះអ៊ុយក្រែនគឺឈ្នះភ្លាមៗតែផ្ទុយទៅវិញរុស្ស៊ីកំពុងផងខ្លួនធ្ងន់ធ្ងរហើយចិនបានត្រឹមតែសម្លឹងសម្លក់ចង់លេបតៃវ៉ាន់តែគ្មានឱកាស
កោះតៃវ៉ាន់ដែលហៅខ្លួនឯងជាសាធារណរដ្ឋចិននិងធ្វើការបោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីមួយអាណត្តិនៅឆ្នាំ2024បើចិនខកចិត្តជាថ្មីម្ដងទៀតនៅឆ្នាំ2024នឹងមានអ្វីកើតឡើងចំពោះដែនកោះតៃវ៉ាន់អ្នកសង្កេតការណ៍និងអ្នកវិភាគក្នុងតំបន់អំពីភាពតានតឹងរវាងដែនដីបងប្អូនពីរនេះមើលឃើញថាចិនដែលចង់យកតៃវ៉ាន់មកនៅក្រោមអធិបតេយ្យរបស់ខ្លួនមើលទៅដើរដល់ក្រឡាតច្រកទៅហើយក្នុងការយកកោះតៃវ៉ាន់តាមរយៈបពប្រឆាំងគូមីនតាំងព្រោះសំបីតែបពប្រឆាំងនេះក៏មិនដែលពោពាក្យថាត្រូវនាំកោះតៃវ៉ាន់ទៅក្រោមចំណុះក្រុងប៉េកាំងម្ដងណានោះទេបើដូច្នេះចិនចង់បានកោះតៃវ៉ាន់គឺមានសេណារីយ៉ូ2ទៀតសេណារីយ៉ូទី2ចិនចង់ឃើញមានរដ្ឋប្រហារកើតឡើងនៅកោះតៃវ៉ាន់ដើម្បីផ្ដួលរំលំបពប្រជាធិបតេយ្យចម្រើនជឿនលឿនតែកន្លងមកការប៉ុនប៉ងប្រើប្រាស់មធ្យោបាយបែបនេះបរាជ័យជាច្រើនដងរួចទៅហើយឥឡូវនេះអ្នកជំនាញផ្នែកយោធាមើលឃើញថាចិនមានផែនការមួយទៀតដែលចង់បានកោះតៃវ៉ាន់មកនៅក្រោមអធិបតេយ្យរបស់ខ្លួនឬក៏ចំណុះផ្ទាល់ខ្លួននឹងទីក្រុងប៉េកាំងតែម្ដងមានតែលើកទ័ពចូលទៅវាយកាន់កាប់កោះតៃវ៉ាន់យ៉ាងណាសេណារីយ៉ូទី3គឺវាមិនត្រឹមតែអាចគ្រោះថ្នាក់ដល់រដ្ឋាភិបាលកោះតៃវ៉ាន់នោះទេគឺវាអាចគ្រោះថ្នាក់ដល់ប្រព័ន្ធកុម្មុយនីស្តចិនទៀតផងបើក្រុងប៉េកាំងប្រថុយលើកទ័ពលុកលុយកោះតៃវ៉ាន់ដោយភ្លេចគិតថាកោះតៃវ៉ាន់ជាដែនដីដែលមានសព្វាវុធទំនើបទំនើបបំផុតរបស់សហរដ្ឋអាមេរិកហើយសហរដ្ឋអាមេរិកនៅពីក្រោយដែនកោះនេះទៀតផងដូចដឹងហើយថាក្រុងវ៉ាស៊ីនតោនគឺគ្រប់រដ្ឋការទាំងអស់របស់ប្រធានាធិបតីតែងតែប្រឆាំងចិនដែលមានផែនការធ្វើសង្គ្រាមលុកលុយកោះតៃវ៉ាន់រដ្ឋការរបស់លោកចូបៃដិនបានប្រមានញឹកញាប់ហើយថាសហរដ្ឋអាមេរិកនឹងហក់ជួយអន្តរាគមន៍តៃវ៉ាន់ភ្លាមបើតៃវ៉ាន់ធ្លាក់ក្នុងសង្គ្រាមឈ្លានពានពីសំណាក់ក្រុងប៉េកាំងសរុបទៅចិនប្រើប្រាស់សេណារីយ៉ូ3នេះដែលក្នុងនោះក្រុងប៉េកាំងសង្ឃឹមទៅលើបកប្រឆាំងឆ្នេះឆ្នោតឡើងកាន់អំណាចការសង្ឃឹមថាមានរដ្ឋប្រហារនៅកោះតៃវ៉ាន់និងសង្គ្រាមទ្រង់ទ្រាយធំមើលទៅចិនពិបាកបំផុតហើយអាចវិបកមកលើខ្លួនឯងទៀតចង់មិនចង់មានតែជួបរឿងខកចិត្តតែប៉ុណ្ណោះLet me tell you the story. Gansberg, a real German premium beer. ពិសារដោយការទទួលខុសត្រូវLet me tell you the story. Gansberg, a real German premium beer. ពិសារដោយការទទួលខុសត្រូវ ដល់ក្រុមកំពុងត្រាបៀ Gansberg ឆ្លះរង្វាន់យារថយន្តថ្មី4ខែដល់200គ្រឿងម៉ូតូធំ2000គ្រឿងព្រមទាំងឆ្លះរង្វាន់លុយដុល្លារសុទ្ធនិងត្រាបៀ Gansberg ជាច្រើនរង្វាន់ទៀត Gansberg, a real German premium beer. ពិសារដោយការទទួលខុសត្រូវ